មានទ្រព្យស្គាល់ខ្លះអត់តោះមើលមើលម៉ូតូធំទាំង10ដែលមានតម្លៃថ្លៃបំផុតនៅលើពិភពលោកនៅក្នុងចំណោមម៉ូតូធំដែលមានតម្លៃថ្លៃយើងជឿជាក់ថាមានប្រិយមិត្តមួយចំនួនដែលពិតជាស្គាល់លើម៉ាកប្រេននៃម៉ូតូទាំងអស់នោះឬមួយក៏ស្គាល់តែឈ្មោះទៀតផងក៏មិនដឹងដែរនៅក្នុងនោះមានម៉ាកម៉ូតូខ្លះមាននៅលើទីផ្សារកម្ពុជាផងដែលគ្រាន់តែខុសស៊េរីហើយនៅកម្ពុជាមិនទាន់មានអ្នកទិញជាស៊េរីតលថ្លៃរាប់សិបម៉ឺនដុល្លារយ៉ាងណាមិញឬមួយក៏មានហើយក៏ប៉ុន្តែយើងមិនទាន់ដឹងតោះមកមើលម៉ូតូធំទាំង10ដែលមានតម្លៃថ្លៃបំផុតនៅលើពិភពលោកទាំងអស់គ្នាទី10គឺ Ducati Testa Stratta NCO Marcia Nara Concept មានតម្លៃ225,000 ដុល្លារទី9គឺ Ducati Demos CDC D16 OO NCO M16 ដែលមានតម្លៃរហូតដល់232,500ដុល្លារទី8គឺ Ecos FE THH Titanium Series ដែលមានតម្លៃរហូតដល់300,000ដុល្លារទី7គឺ Duke Tomahawk V10 Superbike មានតម្លៃរហូតដល់550,000ដុល្លារទី6គឺ Harley Davidson Cosmic Starship ដែលមានតម្លៃរហូតដល់100,000ដុល្លារកន្លះទី5គឺ BMS Nemesis ដែលមានតម្លៃរហូតដល់300,000ដុល្លារទី4គឺ Hildebrand and Waffmuller ដែលមានតម្លៃរហូតដល់300,000ដុល្លារទី3គឺ Ecos ES1 Spirit ដែលមានតម្លៃរហូតដល់300,000ដុល្លារទី2គឺ1949 E90 HIS Horoscoping ដែលមានតម្លៃរហូតដល់700,000ដុល្លារទី1នោះគឺថ្លៃជាងគេបំផុតតែមានតម្លៃរហូតដល់100,000ដុល្លារដែលមានឈ្មោះថា Neiman Marcus Limited Edition